វិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជាហៅកាត់ថា ការប្រកួតប្រជែងរ៉ូបូតលើកទី2នៅកម្ពុជាឆ្នាំ2015និងមានការចូលរួមពីនិស្សិតមកពីមហាវិទ្យាល័យនេះអរិយ៉ាពេលប្រមាណជា2ខែមកហើយដែលក្រុមនិស្សិតបានខិតខំផលិតរ៉ូបូតសម្រាប់ចូលរួមប្រកួតរ៉ូបូតលើកទី2នៅកម្ពុជាឆ្នាំ2015 សូមបញ្ជាក់ផងដែរថាការពីការប្រកួតប្រជែងរ៉ូបូតលើកទី1នៅកម្ពុជាឆ្នាំ2014វិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជាទទួលបានជ័យលាភីជាច្រើនក្នុងនោះមានជ័យលាភីលេខ1ផងដែរនេះដោយសារការប្រកួតរ៉ូបូតលើកទី2នៅកម្ពុជាឆ្នាំ2015នឹងជិតមកដល់ដូច្នេះនិស្សិតដែលបានចោះឈ្មោះចូលប្រកួត ត្រូវយកចិត្តទុកដាក់ផលិតនៅរូបយន្តដែលគ្រប់លក្ខណៈក្នុងការដណ្ដើមយកជ័យលាភីបើទោះបីជារ៉ូបូតរបស់ពួកគាត់ពុំទាន់ដំណើរការបានល្អយ៉ាងណាក៏ដោយប៉ុន្តែពួកគាត់ហាក់ជឿជាក់ថានឹងសម្រេចបានទាន់ពេលប្រកួតប្រជែងរយៈពេលធ្វើគឺរយៈពេលក្នុងមួយខែដែរបងហើយចំណុចពិបាកគឺទី1រៀបចំ sensor ໄວຄອມເພລີດພິຊັນເຊີມຸຍຕິຊັນເຊີມຸຍໃຫ້ນັ້ນຄາຕາລະບຽບກິເນໂລດໍາໄລຍໍອນໃນຕ້ອງຊ່ອງດໍາໃບດາກເຊັນເຊີນໃນດໍາເນີນການດໍາໃບວິທະຄະບາຍວິຄູດໃຫ້ປາປາມອາລໍອາດບັນຢູ່ໄວໃຫ້ຈໍານວນດາສູລຄືສູລຖືຕູຄືຍັງຮຽບຈໍາຕູນີ້ມີອະຍຸບາດບາດໃຫ້ຈໍານວນບາງວິທິດຄືຕຽຕົງທາງແຟນໂປຣກຣາມໂປຣກຣາມຄືຍັງຄາເລືອກຄືການກຶດກຶດ ຈັ່ງໝິດອ້າຍເອີລົດຕາຟລໍວິຕິນຕີອ້າຍທີ1ຕີ2ຕີມຕີລະຊິສເຕັມຂອງເຈົ້າຖືຕື່ມພ្លຶກໄປພ្លຶກຈະສະໄດງໃນພ្លຶກນັ້ນອັບໂດຍຊ្នាំມົນນີ້ຊ្នាំມົນວີມີພ្លຶກບັດເລີອີ່ທົມຍັງນັ້ນໃຕ້ຊ្នាំນັ້ນກຳພ្លຶກບັດວີມີທັງຈັດຈັດ 5 អញ្ចឹងបើសិនជាគ្រឿងដែលយើងកំងមកអាចមកតាន់ម៉ូទ័រដែលទូចទូចហ្នឹងបើសិនជាអាចមកតាន់ខ្ញុំនឹងធ្វើវាឲ្យទូចជាងនឹងទៀតទូចជាងនឹងប្រហែលជាអាចល្អអឺអត់ថាសង្ឃឹមប្រហែលទេតែយើងធ្វើຫມិច្ចឲ្យទៅវាដើរល្អសិនអញ្ចឹងបើសិនជាវាដើរស្មូតល្អយើងអាចបន្ថែមស្ពីតហើយក៏អាចសង្ឃឹមថានឹងបានពៀនលេខ1លេខ2លេខ3ដែរក្នុងចំណោមពៀនហ្នឹងបាទបងអរ Hi, smart Pram, the last speed we run. Nơi chúng tôi ca của robot bị bỏ Pram đi, nơi không xả lại chứ, nhưng thôi ca của tay không mùi. ហើយយើងនឹងត្រៀមខ្លួនទៅប្រកួតថ្នាក់ជាតិនៅស្ថានីយ៍ទទួលប្រកួតកជាងនោះនៅក្នុងដល់5ក្រុមនេះយើងមាននិស្សិតប្រហែលជា40នាក់ជាងដែលចូលរួមពីមហាវិទ្យាល័យមានមហាវិទ្យាល័យអគ្គិសនីនិងមហាវិទ្យាល័យឌីតនិចបាទហើយយើងនឹងធ្វើការប្រកួតនៅឆាប់ៗនេះ ឯងយើងទទួលបានជោគជ័យក្នុងឆ្នាំមុនយើងបានជោគជ័យអញ្ចឹងតែឆ្នាំនេះមាននិស្សិតគាត់អ៊ីនតរេសខាងនឹងច្រើនហើយជាក់ស្ដែងឃើញថានិស្សិតដែលទៅតែចាប់បាក់ឌុបគាត់ចូលរៀនក៏ឃើញថាចាប់អារម្មណ៍ផ្នែកបច្ចេកទេសច្រើនជាក់ស្ដែងការប្រកួតយើងចាញ់តែចង់ឈ្នះហើយយើងឃើញថានិស្សិតយើងគាត់ប្រឹងប្រែងសារទឹកគឺនៅទីហ្នឹងឯងខ្ញុំក៏ប្រឹងព្យាយាមមកជួយសម្រួលគាត់ដែរគឺបើកបន្ទប់ណាដែលគាត់ថាចង់ធ្វ
ជាការពិតណានៅខេត្តមីនីខាងមុខ
អគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជានឹងរៀបចំការប្រកួតប្រជែងរ៉ូបូតលើកទី2នៅកម្ពុជាឆ្នាំ2015ដែលមានរយៈពេល2ថ្ងៃគឺនៅថ្ងៃទី6ទី7ខែមីនាឆ្នាំ2015សូមទូរទស្សនិកជនរងចាំតាមដានទស្សនាការប្រកួតប្រជែងទាំងអស់ដែលក្នុងនោះនឹងមានការចូលរួមប្រកួតរបស់និស្សិតផ្នែកអេឡិចត្រូនិកនិងមេកានិកនៃវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជា